Wall 89 ជារថយន្ត SUV 7កៅអីដ៏ប្រណិតគុណភាពស្តង់ដារអឺរ៉ុបនិងមានលក់នៅលើទីផ្សារឆាប់ឆាប់នេះហើយបងប្អូនប្រជាពលរដ្ឋនិងអាជ្ញាធរឃុំស្វាយជ្រុំបានហៅការទិញលក់ដីនៅតំបន់បង្កាច់របស់នាយកសកលវិទ្យាល័យអាស៊ីអឺរ៉ុបថាជាការបំពានច្បាប់អញ្ញាធរឃុំស្វាយជ្រុំនៃស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលកាលពីពេលថ្មីថ្មីកន្លងទៅនេះបានហៅការទិញលក់ដីបឹងរបស់នាយកសកលវិទ្យាល័យអាស៊ីអឺរ៉ុបគឺលោកដួងលៀមនៅចំណុចបង្កាច់ស្ថិតនៅក្នុងភូមិលើឃុំស្វាយជ្រុំថាជាការបំពានច្បាប់លោករស់ដារ៉ាមេភូមិលើបានឲ្យដឹងថាបើទោះបីជាប្រជាពលរដ្ឋនៅក្នុងភូមិមានសិទ្ធិអាស្រ័យផលទៅលើផ្ទៃដីបង្កាច់ដូចជាដាំឈូកនិងធ្វើស្រែប្រាំងនារដូវទឹកសម្រក់យ៉ាងណាក៏ដោយក្តីក៏ប៉ុន្តែពួកគាត់ពុំមានសិទ្ធិលក់ដូរទេព្រោះដីនោះជាដីបឹងសម្រាប់ត្រីពងកូនរត់មិនអាចចេញផ្លង់ឲ្យបានឡើយដូច្នេះរាល់ការលក់ទិញដីបឹងគឺជារឿងខុសច្បាប់សេចក្តីថ្លែងនេះបានធ្វើឡើងបន្ទាប់ពីនាយកសកលវិទ្យាល័យអាស៊ីអឺរ៉ុបគឺលោកដួងលៀងបានអះអាងថាលោកបានទិញដីនៅទីនោះពីអ្នកភូមិទំហំ2ហិកតាដោយមានប្លង់ត្រឹមត្រូវយ៉ាងណាក៏ដោយក្រុមអ្នកភូមិបានលើកឡើងថាផ្ទៃដីបឹងគឺស្ថិតនៅក្នុងឡូនេសាទលេខ17ដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋគ្រប់គ្រងដោយសមត្ថកិច្ចជលផលដែលពុំមាននរណាម្នាក់អាចមានសិទ្ធិទិញលក់បានឡើយហើយបើមានការទិញលក់នោះជារឿងបំពានច្បាប់បន្ថែមលើនេះទៅទៀតលោកហិនសុខុមជំទប់ទី2ឃុំស្វាយជ្រុំបានថ្លែងទទួលស្គាល់ថាដីបង្កាច់ត្រូវបានអ្នកមានលុយមានអំណាចប្រមូលទិញស្ទើរតែអស់ទៅហើយបើទោះបីជាគេដឹងថាការទិញការលក់នោះរំលោភច្បាប់យ៉ាងណាក៏ដោយក្តីប៉ុន្តែលោកថាការទិញលក់អាចធ្វើត្រឹមតែមន្ត្រីអាជ្ញាធរថ្នាក់ក្រោមតែប៉ុណ្ណោះព្រោះថាប្រមាណថ្ងៃមុនពេលដែលលោកឡើងទៅប្រជុំនៅឯខេត្តឯកឧត្តមអភិបាលខេត្តក៏បានមានប្រសាសន៍ថានឹងប្រមូលយកផ្ទៃដីបឹងទាំងអស់ដែលត្រូវបានគេលក់ទិញដោយគ្មានច្បាប់មករក្សាទុកជាសម្បត្តិរបស់រដ្ឋវិញគួរបញ្ជាក់ថាបច្ចុប្បន្នដោយតម្លៃដីឡើងខ្ពស់ជាពិសេសដីក្នុងតំបន់ក្បែររាជធានីភ្នំពេញត្រូវបានក្រុមអ្នកមានអំណាចអ្នកមានលុយច្បាមយកដែលសូម្បីតែផ្ទៃដីបឹងរបស់រដ្ឋតែតងទៅនឹងករណីនេះប្រភពខ្លះបានបង្ហើបឲ្យដឹងថាទង្វើនោះកើតឡើងអំពីអំពើពុករលួយដែលមានលក្ខណៈជាប្រព័ន្ធពលគឺគេបានខុបខិតជាមួយនឹងអាជ្ញាធរក្នុងការប្រមូលទិញដីនិងមន្ត្រីជំនាញផ្នែកសូរិយោដីគឺសម្រាប់ការចេញប្លង់ស្របច្បាប់នៅក្នុងស្ថានភាពបែបនេះក្រមប្រជាពលរដ្ឋភៀកច្រើនរស់នៅក្នុងឃុំស្វាយជ្រុំបានសំណូមពរឲ្យប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនចាត់វិធានការជាបន្ទាន់ដើម្បីដោះស្រាយក៏ដូចជាសង្គ្រោះនៅបង្កាត់នោះមករក្សាទុកជាប្រយោជន៍របស់រដ្ឋវិញដោយករណីក្រុមហ៊ុន Longchen ដែលរំលោភបំពានយកផ្ទៃដីបង្កប់ស្រូវកាលពីពេលកន្លងទៅដែរ